នៅឆ្នាំ1951ព្រឹត្តិការណ៍ផ្សេងៗបានប្រែក្លាយទៅជាកាន់តែច្របូកច្របល់ឡើងសម្រាប់ពួកកុម្មុយនីសទាំងអស់ក្រោយពីការបង្កើតរណសិរ្សឯកភាពឥស្រាអែលនៅឆ្នាំនោះពួកវៀតណាមបានរៀបចំបង្កើតឡើងវិញនៅបករបស់ខ្លួនជាផ្លូវការក្រោមឈ្មោះថាបកពលករវៀតណាមបន្ទាប់ពីធ្វើសកម្មភាពលួចលាក់5ឆ្នាំនៅប្រទេសកម្ពុជាបកនៅតែរក្សាទុកឈ្មោះចាស់គឺបកកុម្មុយនីសឥណ្ឌូចិនដដែលដូចគ្នានឹងការចាត់ចែងរៀបចំជាអង្គការបកមូលដ្ឋាននិងសាខាបកចម្រុះខ្មែរវៀតណាមក្រោមការត្រួតត្រារបស់ពួកវៀតណាមនិងនៅតែស្ថិតនៅក្នុងសភាពលួចលាក់ថែមទៀតនៅឆ្នាំដដែលនេះពួកកុម្មុយនីសកម្ពុជាបានសម្រេចចិត្តបង្កើតបកផ្ទាល់របស់គេជាលើកដំបូងនិងបានប្រកាសពីការបង្កើតបកប្រជាជនបដិវត្តខ្មែរជាសាធារណៈផងពួកកុម្មុយនីសវៀតណាមបានតាក់តែងលក្ខន្តិកៈផ្សេងសម្រាប់បកប្រជាជនបដិវត្តខ្មែរនិងគម្រោងកម្មវិធីនយោបាយមួយដែលពួកវៀតណាមបានបញ្ជូនទៅឲ្យកម្ពុជាដើម្បីធ្វើការបកប្រែជាភាសាខ្មែរនិងឲ្យសេចក្តីយល់ព្រមពួកវៀតណាមបានវិនិច្ឆ័យថាបកប្រជាជនបដិវត្តខ្មែរពុំមែនជាបកឈានមុខរបស់វណ្ណៈកម្មករទេជាការបញ្ជាក់លក្ខណៈគំរូនៃបកកុម្មុយនីសមួយប៉ុន្តែជាបកឈានមុខរបស់ប្រជាជាតិដែលប្រមូលសមាជិកភាពអ្នកស្នេហាជាតិនិងអ្នកចម្រើននិយមទាំងអស់នៃប្រជាជនរចនាសម្ព័ន្ធមួយបែបនោះអាចคล้ายទៅជាបកកុម្មុយនីសពិតប្រាកដមួយបានលុះណាតែបន្ទាប់ពីបានចាត់វិធានការផ្សេងទៀតជាពិសេសការបើកមហាសន្និបាតស្ថាបនិកមួយដោយប្រកាសពីការរៀបចំបកម៉ាស្លេនីនមួយហើយក្រោយមកទៀតគឺការសរសេរប្រវត្តិសាស្ត្ររបស់បកមួយផងប៉ុន្តែពួកកុម្មុយនីសកម្ពុជាពុំអាចចាត់វិធានការទាំងនេះមុនរយៈពេល9ឆ្នាំឡើយដែលក្នុងនោះការនោះបកប្រជាជនបដិវត្តខ្មែរពុំដែលបានអនុវត្តបានតាមលក្ខន្តិកៈនៃបកកុម្មុយនីសកម្ពុជាឯករាជ្យសោះឡើយទាំងតាមទ្រឹស្ដីនិងការប្រតិបត្តិតាមលទ្ធិកុម្មុយនីសម្យ៉ាងទៀតបន្ទាប់ពីឆ្នាំ1951ពួកកុម្មុយនីសខ្មែរត្រូវបានបញ្ចូលទៅក្នុងបកកុម្មុយនីសឥណ្ឌូចិនលួចលាក់វិញព្រោះថាការនៅរួមក្នុងបកប្រជាជនបដិវត្តខ្មែរពុំបានធ្វើឲ្យអ្នកទាំងនោះទៅជាសមាជិកនៃបកមែនតែនមួយឡើយស្ថានភាពស្រពេចស្រពិលនេះបានសាបព្រោះមិនត្រឹមតែភាពមិនច្បាស់ក្នុងចិត្តគំនិតរបស់ពួកកុម្មុយនីសកម្ពុជានៅចំនួននោះប៉ុណ្ណោះទេប៉ុន្តែក្រោយមករឿងនេះបានបណ្ដាលឲ្យមានការជជែកតទល់គ្នាយ៉ាងពុះកញ្ជ្រោលនៅពេលដែលពួកខ្មែរឆ្លោះទាស់តែងគ្នាពីរឿងដើមកំណើតនៃបកកុម្មុយនីសតែបកនេះកើតចេញពីបកកុម្មុយនីសឥណ្ឌូចិនដោយផ្ទាល់នៅឆ្នាំ1951ហើយដែលស្ថិតនៅក្រោមបង្គាប់ពួកវៀតណាមមែនឬមួយបកនេះត្រូវបានបង្កើតឡើងពិតប្រាកដនៅឆ្នាំ1960ដោយពួកកម្ពុជាដែលពឹងផ្អែកយ៉ាងតិចតួចបំផុតលើប្រទេសវៀតណាមសង្គ្រាមប្រឆាំងនឹងពួកបារាំងគឺត្រូវគ្របសង្កត់នៅភាគពាយ័ព្យត្រូវដោយក្រុមឥស្សរៈមិនមែនកុម្មុយនីសផ្សេងដែលនាំមកការប្រយុទ្ធតស៊ូមួយផ្នែកយ៉ាងធំនៃប្រទេសពួកគេបានសម្របសម្រួលសកម្មភាពរបស់គេជាញយជាមួយនឹងរណសិរ្សឯកភាពឥស្សរៈដែលត្រួតត្រាដោយពួកកុម្មុយនីសជារឿងបន្ថែមឲ្យរឹតតែមានការភ័ន្តច្រឡំថែមទៀតពួកឥស្សរៈខ្លះជាពួកចៅប្លន់ធម្មតាអ្នកខ្លះទៀតជាអ្នកប្រយុទ្ធតស៊ូដ៏មោះមុតដើម្បីឯករាជ្យភាពនេះគឺជាវាសនារបស់ប្រទេសកម្ពុជាដែលគ្មានមេដឹកនាំណាមួយមានសមត្ថភាពប្រមូលផ្ដុំចលនាទាំងនេះដោយពួកឥស្សរៈមិនមែនកុម្មុយនីសគ្មានជឿទុកចិត្តពួកកុម្មុយនីសខ្មែរដែលស្ថិតនៅក្រោមចំណុះពួកវៀតណាមឡើយដោយពួកបារាំងធ្វើសង្គ្រាមក្នុងឥណ្ឌូចិនទាំងមូលនោះវាជាការត្រឹមត្រូវណាស់ដែលពួកអ្នកប្រយុទ្ធតស៊ូដើម្បីសេរីភាពរបស់ប្រជាជនវៀតណាមកម្ពុជានិងឡាវរួបរวมគ្នាវាយតបទៅវិញហើយតើមានសាស្ត្រាចារ្យប្រសើរជាងគេណាខ្លះអាចប្រៀបលើបណ្ដាមិត្តឲ្យរួមអាវុធរបស់ហូជីមីងដែលការបដិវត្តខែសីហាឆ្នាំ1945បានបង្ហិនបង្ហោចប្រទេសវៀតណាមទាំងមូលហើយដែលបានឈ្នះពីជ័យជំនះមួយនៅជ័យជំនះមួយប៉ុន្តែពួកវៀតណាមបានដឹកនាំនិងបញ្ចុះបញ្ចូលពួកកម្ពុជាឲ្យធ្វើតាមលើសពីសាស្ត្រាចារ្យទាំងនោះទៅទៀតថាតើនៅពេលណាឬរបៀបយ៉ាងដូចម្ដេចដើម្បីបង្កើតអង្គការចាត់តាំងនិងធ្វើការវាយប្រយុទ្ធរបស់ពួកគេបន្តនៅសង្គ្រាមនៅកម្ពុជានិងឡាវតោងតែលៃទៅតាមជ័យជំនះនៅវៀតណាមដែរភាពខ្លាំងលើសលប់ជាងគេរបស់វៀតណាមមានលក្ខណៈជាក់ច្បាស់ណាស់ហើយបង្ហាញឲ្យឃើញដោយផ្នែកនៅអ្នកប្រយុទ្ធតស៊ូមួយចំនួនតូចនៃបណ្ដាកងឯកភាពទ័ពឥស្សរៈនិយមកុម្មុយនីសនិងវៀតមិញផងយ៉ាងច្រើនបំផុតមានតែប្រជាជនកម្ពុជា5700នាក់ប៉ុណ្ណោះដែលប្រយុទ្ធតស៊ូជាមួយពួកកុម្មុយនីសប្រឆាំងនឹងពួកបារាំងសរុបទៅកងកម្លាំងឥស្សរៈទាំងអស់មានចំនួនប្រមាណ 10,000 ផ្លៃនាក់ប៉ុន្តែពុំមែនប្រមូលផ្ដុំគ្នាជាអង្គការតែមួយទេមេដឹកនាំឥស្សរៈខ្លះនឹកព្រួយបារម្ភដោយឥតលាក់លៀមអំពីភាពនៅក្រោមអំណាចពួកកុម្មុយនីសវៀតណាមនិងផលវិបាកផ្សេងៗរបស់ខ្លួនចំពោះអនាគតទៀតផង
សរុបទៅកងកម្លាំងអិសរាជទាំងអស់មានចំនួនប្រមាណ 10,000 ផ្លៃនាក់ប៉ុន្តែពុំមែនប្រមូលផ្ដុំគ្នាជាអង្គការតែមួយទេមេដឹកនាំអិសរាជខ្លះនឹកព្រួយបារម្ភដោយឥតលាក់លៀមអំពីភាពនៅក្រោមអំណាចពួកកុម្មុយនីសវៀតណាមនិងផលវិបាកផ្សេងៗរបស់ខ្លួនចំពោះអនាគតទៀតផងមេដឹកនាំជាព្រះសង្ឃអភិរក្សនិយមម្នាក់បានបញ្ចេញឲ្យគេដឹងនៅការព្រមាននេះថាយើងមិនត្រូវបណ្ដោយឲ្យពួកវៀតមិញឈ្លានពានប្រទេសយើងទេទោះបីជាពួកនោះជាអ្នកស្នេហាជាតិក្នុងប្រទេសផ្ទាល់របស់គេក៏ដោយវាមានការវាយប្រយុទ្ធដាច់ឡែកជាច្រើនរបស់ពួកអិសរាជប្រឆាំងនឹងវៀតមិញដែរហើយពួកកុម្មុយនីសខ្លះត្រូវបានគេសម្លាប់ប៉ុន្តែពួកវៀតមិញជាមួយអ្នកប្រយុទ្ធ 3,000 នាក់យ៉ាងហោចគឺជាក្រុមដែលខ្លាំងបំផុតពិតមែនបណ្ដោះបណ្ដាលក៏ដោយម្យ៉ាងទៀតវៀតមិញបានផ្ទេរបញ្ជាការដ្ឋានយោធារបស់ខ្លួនពីប្រទេសវៀតណាមមកភៀកខាងអាគ្នេយ៍ប្រទេសកម្ពុជាវិញដើម្បីគេចឲ្យផុតពីកណ្ដាប់ដៃពួកបារាំងពួកកុម្មុយនីសកម្ពុជារឹតតែមិនទុកចិត្តថែមទៀតអ្នកតំណាងមួយរូបដែលបានទៅចូលរួមសន្និសីទចាត់តាំងបង្កើតរណសិរ្សឯកភាពអិសរាជបានរំលឹកថាខ្លួនបានបង្ខំក្រុមខ្មែរបោះឆ្នោតប្រឆាំងនឹងបំណងបង្កើតសហព័ន្ធកុម្មុយនីសឥណ្ឌូចិនមួយដែលស្ថិតនៅក្រោមការត្រួតត្រារបស់វៀតណាមវៀតមិញផ្ទាល់ពុំបោះបង់គំនិតសហព័ន្ធនេះចោលឡើយហើយបានប្រកាសក្នុងឯកសារមួយរបស់បកនៅចុងឆ្នាំ 1951 ថាបកវៀតណាមនៅរក្សាសិទ្ធិត្រួតពិនិត្យពីលើសកម្មភាពផ្សេងៗរបស់បណ្ដាបកជាបងប្អូននៅកម្ពុជានិងនៅឡាវតទៅទៀតប៉ុន្តែទៅមុខទៀតបើសិនជាលក្ខខណ្ឌផ្សេងៗអនុគ្រោះបកដៃវត្តទាំង3នៅប្រទេសវៀតណាមឡាវនិងកម្ពុជាអាចនឹងរួបរวมគ្នាបង្កើតជាបកតែមួយបានគឺបកសហព័ន្ធវៀតណាមខ្មែរឡាវក៏ប៉ុន្តែពួកឡាវបានបង្កើតបកមួយដាច់ដោយឡែកនៅឆ្នាំ 1955 ដោយពួកកម្ពុជាមិនអាចបើកមហាសន្និបាតបង្កើតបករបស់ខ្លួននៅមុនឆ្នាំ 1960 បានទេនៅរយៈកាលនោះបណ្ដាបកជាបងប្អូនបានផ្លាស់ប្ដូរយ៉ាងច្រើននៅពេលពិនិត្យមើលសំណើមួយបែបនោះនៅពេលដែលសឡុតសត្រឡប់មកពីប្រទេសបារាំងវិញក្នុងឆ្នាំ 1953 គឺគាត់គ្រាន់តែជានិស្សិតម្នាក់ដែលធ្លាប់បណ្ដុះបណ្ដាលនៅបរទេសប៉ុណ្ណោះដោយបានទៅរួបរวมជាមួយប្រជាជនកម្ពុជារាប់ពាន់នាក់ដែលកំពុងប្រយុទ្ធដើម្បីឯករាជ្យជាតិគាត់បានក្លាយទៅជាសមាជិករបស់កងទ័ពកុម្មុយនីសប៉ុន្តែមានទទួលឋានៈនាទី1ក្រោមបង្គាប់គេនៅឡើយព្រោះថាចលនានោះមានមេដឹកនាំដែលមានការចាត់តាំងយ៉ាងត្រឹមត្រូវស្រេចទៅហើយក្រោមការត្រួតត្រារបស់វៀតមិញពួកកុម្មុយនីសបានវាយប្រយុទ្ធប្រកៀកស្មារគ្នាជាមួយកម្លាំងជាតិនិយមអិសរាជជាញឹកញយហើយបានបង្កើតរណសិរ្សមួយរួចមកហើយក្នុងសេចក្តីសង្ឃឹមថានឹងយកពួកអិសរាជទាំងនោះមកដាក់ឲ្យស្ថិតនៅក្រោមការគ្រប់គ្រងរបស់គេរឿងនេះពុំដែលបានសម្រេចឡើងសោះគ្មានចលនាណាមួយបញ្ចេញពីជួររបស់ខ្លួននៅមេដឹកនាំម្នាក់ដែលគេទទួលស្គាល់ជាបិតាឯករាជ្យរបស់ប្រទេសឡាវនៅឆ្នាំ 1953 ការវាយប្រយុទ្ធដើម្បីសេរីភាពគឺនៅតែដឹកនាំដោយអិសរាជជនទាំងឡាយដែលប្រយុទ្ធតស៊ូដាច់ពីគ្នានៅឡើយនៅតែបែងចែករវាងអិសរាជនិងពួកអ្នកបដិវត្តន៍នៅតែបែងចែកភូមិសាស្ត្រគ្នានិងនៅតែមិនសូវបានទទួលការគាំទ្រពីពួកយុទ្ធជននៅភ្នំពេញថែមទៀតមួយឆ្នាំក្រោយមកនៅពេលដែលសង្គ្រាមត្រូវចប់ដោយសារសន្និសីទក្រុងស៊ឺណែវនៅឆ្នាំ 1954 ចលនាទាំងអស់នៅតែបែកបាក់គ្នាជានិច្ចដោយកាន់កាប់កន្លែងទំនេរសម្ដេចព្រះនរោត្តមសីហនុបានចរចាបញ្ហាឯករាជ្យជាមួយពួកបារាំងហើយបានឲ្យងារខ្លួនជាបិតាឯករាជ្យជាតិព្រះអង្គបានទទួលជ័យជំនះលើពួកកុម្មុយនីសហើយបានធ្វើឲ្យពួកអិសរាជភាគច្រើនពេញចិត្តគាំទ្របុព្វហេតុរបស់ទ្រង់ទៀតផងក្នុងអំឡុងពេល10ឆ្នាំដែលមានបន្តពីការវិលត្រឡប់របស់គាត់ពីទីក្រុងប៉ារីសមកវិញសឡុតសនិងពួកកុម្មុយនីសកម្ពុជាដទៃទៀតនៅទីបំផុតបានបង្កើតបកមួយនៅភ្នំពេញហើយបានបញ្ចូលក្នុងបកនៅអ្នកប្រយុទ្ធតស៊ូសេះសទាំងអស់ដែលស្ថិតនៅតាមទីជនបទនានាពួកគេបានតាំងឲ្យប៉ុលពតធ្វើជាមេដឹកនាំផ្ទាល់របស់គេដោយមិនសូវមានការជួយឧបត្ថម្ភពីពួកវៀតណាមឡើយដោយបានបង្កើតបកនេះដែលមានលក្ខណៈជាតិដ៏ទូលំទូលាយពួកកុម្មុយនីសបានបំពេញនៅលក្ខខណ្ឌដែលគេត្រូវធ្វើជាដំបូងដោយខានមិនបានមុននឹងឈរមុខតតាំងនឹងរបបរបស់សម្ដេចព្រះនរោត្តមសីហនុហើយក្រោយមកជាមួយរបបលន់នល់ទៀតការស្គាល់ដឹងពីរបៀបដែលកិច្ចការនេះត្រូវបានធ្វើឲ្យសម្រេចឡើងគឺមានសារៈសំខាន់ណាស់ដើម្បីស្វែងយល់ពីបែបផែនដែលពួកខ្មែរក្រហមដឹកនាំគ្រប់គ្រងប្រទេសនៅពេលណាមួយដែលបានកាន់អំណាចមួយផ្នែកធំនៃប្រវត្តិសាស្ត្រនេះគឺជាប្រវត្តិដែលគេមិនសូវស្គាល់និងពិបាកយល់ពួកកុម្មុយនីសរបស់កម្ពុជាបានរងចាំដល់ឆ្នាំ 1967 ទើបចាប់ផ្ដើមការតស៊ូដោយអាវុធក្នុងប្រទេសរបស់ខ្លួនហើយតតែមកដល់ឆ្នាំ 1970 ទើបពួកគេចូលប្រឡូកក្នុងសង្គ្រាមឥណ្ឌូចិនដែរពួកគេបានរស់នៅមួយភាគធំបំផុតក្នុងសភាពលុយលាក់កាលពីបណ្ដាឆ្នាំមុនដោយបង្កើតបករបស់គេជាសម្ងាត់ដោយបង្កើតឲ្យមានការនៅក្នុងអាវ៉ាតខាងនយោបាយរវាងគ្នាឯងនិងជាមួយសម្ព័ន្ធមិត្តកុម្មុយនីសរបស់គេគឺប្រទេសចិននិងវៀតណាមដោយធ្វើប្រតិកម្មតបតចំពោះល្បិចកលនិងដំណើរបត់បែនផ្សេងនៃសង្គ្រាមដែលកំពុងកញ្ជ្រោលវក់វីនៅជុំវិញពួកគេ
ខ្មែរក្រហមបានចាត់ទុករយៈកាលនេះថាជាភាពបន្តគ្នាមួយនៃអំពើក្បត់ដូចគ្នានឹងពួកអ្នកទាំងឡាយដែលពួកគេធ្លាប់ជឿទុកចិត្តក៏ដូចពួកអ្នកទាំងឡាយដែលពួកគេធ្លាប់ស្ដាប់បង្គាប់ដែរពួកគេយល់ថាត្រូវពួកកុម្មុយនីសបរទេសខ្លះរារាំងជាឧបសគ្គនិងត្រូវមិនឲ្យតម្លៃដោយជនរួមជាតិឯងជាពិសេសសម្ដេចព្រះនរោត្តមសីហនុដែលប៉ុនប៉ងកំទេចពួកគេចោលតាមរយៈប៉ូលីសរបស់ព្រះអង្គទីបំផុតនៅពេលដែលពួកគេដណ្ដើមអំណាចបានដោយកម្លាំងពួកខ្មែរក្រហមបានចាប់ផ្ដើមបង្ហាញសក្ខីភាពឲ្យក្រុមម្ខាងនិងក្រុមមួយទៀតព្រមទាំងខ្លួនឯងផ្ទាល់ផងឃើញថាពួកគេសមនឹងទទួលបដិសណ្ឋារកិច្ចប្រសើរជាងគេមួយបើទុកជាមានការវិនិច្ឆ័យពីអ្នកដទៃទៀតក៏ដោយក៏ពួកគេចាប់ផ្ដើមបង្ហាញឲ្យឃើញថាពួកគេគឺជាពួកកុម្មុយនីសប្រសើរលើសគេនៅអាស៊ីនេះបណ្ដាឆ្នាំទាំងនេះដែលមហាជនមិនសូវដឹងហាក់ដូចជារូបភាពមួយឆ្លុះបញ្ចាំងឲ្យឃើញប្រវត្តិសាស្ត្ររបស់ប្រទេសជាតិដែរបកកុម្មុយនីសកម្ពុជាដ៏តូចដែលគេមិនឲ្យតម្លៃក្នុងប្រទេសកម្ពុជាដ៏តូចដែលគេមើលងាយនិងរកឃើញកន្លែងប្រកបដោយកិត្តិនាមមួយក្នុងប្រវត្តិសាស្ត្រនៃការបដិវត្តន៍ពេលដែលគាត់មកដល់ក្រុងភ្នំពេញសឡុតសគឺជាសមាជិកម្នាក់របស់កុម្មុយនីសបារាំងហើយពុំមានចំណងតាក់ទងជាមួយបករបស់កម្ពុជាណាមួយឡើយលើកលែងតែគណៈបកប្រជាធិបតេយ្យដែលកំពុងស្ថិតនៅក្នុងសភាពចុះដុនដាបយ៉ាងខ្លាំងភ្លាមនោះគាត់បានស្វែងរកខ្សែរយៈតាក់ទងជាមួយចលនាអិសរាជកុម្មុយនីសក្នុងគោលបំណងចូលរួមធ្វើការវាយប្រយុទ្ធផ្សេងៗគឺក្នុងបណ្ដាខែចុងក្រោយនៃសង្គ្រាមហើយយុវនិស្សិតនេះគ្មានគំនិតអ្វីក្រៅតែគិតថាគាត់នឹងបម្រើបុព្វហេតុបដិវត្តន៍ក្នុងរយៈពេលមួយយ៉ាងខ្លីប៉ុណ្ណោះសបាននឹងរឿងរ៉ាវរបស់ចលនាតស៊ូកម្ពុជាតិចតួចណាស់ក្នុងរយៈពេលនៃការស្នាក់អាស្រ័យនៅក្រុងប៉ារីសរបស់គាត់ថ្មីបើមានការរួមប្រជុំខ្លះដែលគេធ្វើដោយលួចលាក់ក៏ដោយគាត់ដែលជាមានភាពងាយស្រួលបំផុតក្នុងការទទួលព័ត៌មានពីការបដិវត្តន៍របស់ហូជីមីញនៅប្រទេសវៀតណាមនិងពីជ័យជំនះរបស់ម៉ៅសេតុងនៅប្រទេសចិនទៅវិញអនាគតប៉ុលពតបានចុះពីនាវាជាន់ទឹកដីក្រុងប៉ារីសគឺបន្ទាប់ពីម៉ៅបានទទួលជោគជ័យយ៉ាងធំហើយនៅពេលដែលគាត់ចេញដំណើរពីទីក្រុងប៉ារីសត្រឡប់មកវិញបដិវត្តន៍របស់ចិនបានដុតបញ្ឆេះទ្រឹស្ដីដ៏ងប់ងល់របស់ក្រុមនិយមឆ្វេងបារាំងឲ្យឆេះជួរឡើងដែរបណ្ដាអ្នកនិពន្ធនិយមលទ្ធិកុម្មុយនីសបាននាំយកពីប្រទេសចិននៅសេចក្តីរាយការណ៍ធ្វើឲ្យមានអភិមានះដំបូងគឺពួកកសិករដែលជាអ្នកដឹកនាំប្រទេសវិចារណញ្ញាណត្រូវបានជំនួសការបង្ខិតបង្ខំឆ្លងតាមរយៈការជជែកពិភាក្សាគ្នាទីទាននិងស្វ័យទាសទានលក្ខណៈការបដិវត្តន៍របស់ចិនបាននាំមកនៅភាពធូរស្រាលមួយដែលបានមកដល់ត្រូវកលៈទេសៈបន្ទាប់ពីអ្វីដែលធ្វើឲ្យរំជួលចិត្តដូចរឿងប្រឡំលោករបស់បដិវត្តន៍រុស្ស៊ីដែលប្រើអំណាចផ្ដាច់ការនិងដែលគិតថាខ្លួនជាអ្នកធ្វើបដិវត្តន៍មុនគេនៅលើពិភពលោកនេះពេលមកដល់ប្រទេសវិញសឡុតសបានទៅរស់នៅជាមួយបងប្រុសរបស់គាត់ឈ្មោះលុតសួងហើយសបាននិយាយប្រាប់បងគាត់ពីកម្មសិក្សារបស់ខ្លួនក្នុងកងលពលស្ថាបនាមួយរបស់យូហ្គោស្លាវីព្រមទាំងសម័យប្រជុំសម្ងាត់មួយរបស់ពួកអ្នកតស៊ូកម្ពុជានៅប្រទេសអេស្ប៉ាញទៀតផងសបាននិយាយសរសើរសហភាពសូវៀតមិនដាច់ពីមាត់ដែលធ្វើឲ្យបងបង្អស់របស់គាត់ងឿងឆ្ងល់ក្នុងចិត្តជាខ្លាំងពេលដែលសរស់នៅជាមួយគាត់នៅក្រុងភ្នំពេញហើយទៅរៀនសូត្រនៅអនុវិទ្យាល័យបច្ចេកទេសនោះសបានចំណាយពេលស្ទើរតែទាំងស្រុងទៅលើការសិក្សារបស់ខ្លួនទោះជាយ៉ាងណាក៏ដោយក៏សួងជឿជាក់លើដែរជាច្រើនឆ្នាំក្រោយមកសួងបាននិយាយថាវាពុំចេះដើរញ៉ែស្រីហើយពុំចេះផឹកស្រាទេវាខំប្រឹងប្រែងរៀនសូត្រខ្លាំងណាស់គឺជាក្មេងប្រុសដ៏ល្អម្នាក់ការនៅក្រុងភ្នំពេញសមិនសូវបានប្រើពេលវេលាដែលគាត់អាចមានទាំងប៉ុន្មានឡើយពេលដែលស្ថានភាពប្រទេសមានសភាពគួរឲ្យអស់សង្ឃឹមដូចគ្នានឹងស្ថានភាពដែលគាត់បានទាយទុកកាលពីឆ្នាំមុនក្នុងអត្ថបទមួយដែលមានចុះហត្ថលេខាខ្មែរដើមនោះដែរមួយខែក្រោយការវិលត្រឡប់របស់គាត់មកដល់រាជធានីគាត់ដឹងថាសម្ដេចព្រះនរោត្តមសីហនុបានចេញអំណើទៅកាន់ប្រទេសបារាំងក្នុងគោលបំណងចាប់ផ្ដើមធ្វើកិច្ចចរចាផ្សេងៗស្ដីពីឯករាជ្យរបស់ប្រទេសវាមានភាពអាសន្នដែលចាប់ផ្ដើមមានគេដឹងឮសរសើរគណៈបកប្រជាធិបតេយ្យបានបង្ហាញឲ្យឃើញថាខ្លួនគ្មានសមត្ថភាពបញ្ឈប់ព្រះមហាក្សត្រក្នុងគោលបំណងរាំងរាមិនឲ្យសម្ដេចព្រះនរោត្តមសីហនុប្រកាសខ្លួនជាបិតាឯករាជ្យបានឡើយបើទុកជាសនឹងអ្នកផ្សេងទៀតប៉ុនប៉ងដឹកនាំពួកប្រជាធិបតេយ្យឲ្យប្រកាន់ជំហរដ៏អង្អាចមួយនិងនិយមឆ្វេងក៏ដោយគឺកន្លែងទំនេរនេះហើយដែលសឡុតសធ្លាប់ព្រួយបារម្ភខ្លាំងមែនទែនពួកអិសរាជមិនមែនកុម្មុយនីសធ្លាប់និយាយថានឹងដេញកំចាត់ពួកអាណានិគមនិយមបារាំងចេញពីប្រទេសរណសិរ្សអិសរាជដែលត្រួតត្រាដោយពួកវៀតណាមក៏ចង់វាយបណ្ដេញពួកបារាំងព្រមទាំងចក្រពត្តិនិយមអាមេរិកចេញពីប្រទេសដែរហើយរៀបចំប្រជាធិបតេយ្យប្រជាមានិតរបស់កម្ពុជាវិញក្នុងការឃោសនាមួយផ្នែកធំរបស់ខ្លួនរណសិរ្សនេះបានទុកបញ្ហាស្ដេចមួយអន្លើហើយចូលចិត្តនិយាយពីឯកភាពរបស់ពួកអ្នកប្រយុទ្ធតស៊ូជាតិវៀតណាមកម្ពុជានិងឡាវនិងការបង្កើតសហព័ន្ធមួយរវាងប្រជាជាតិទាំង3ជាងក្នុងប្រវត្តិសាស្ត្រតំបន់វាពុំដែលមានលទ្ធភាពគ្រប់គ្រងជាសហព័ន្ធប្រភេទនេះទេហើយពិតណាស់ពុំមែនសហព័ន្ធដែលអំណាចត្រូវបានបែងចែកស្មើគ្នានោះឡើយ
រណសេរីបានទីទានសម្ដេចព្រះនរោត្តមសីហនុចំពោះប្រព័ន្ធនយោបាយសក្តិភូមិរបស់ព្រះអង្គនិងភាពពឹងផ្អែករបស់ព្រះអង្គចំពោះតែពួកបារាំងប៉ុន្តែពុំមែនដោយរបៀបល្អិតល្អន់និងដាច់អហង្ការដោយដែលសចង់បាននោះទេយុវបរសមានគំនិតគិតអំពីការបដិវត្តរបស់ចិននិងរបស់វៀតណាមដែរនៅពេលដែលគាត់ធ្វើការតាក់ទងជាមួយនឹងពួកកុម្មុយនីសនៅភាគខាងកើតប្រទេសកម្ពុជានោះបងប្រុសរបស់គាត់ម្នាក់ទៀតក្នុងចំណោមបងប្អូនប្រុសរបស់គាត់សឡុតឆាយបានទទួលរ៉ាប់រងណែនាំឲ្យគេស្គាល់ហើយសបានបដូរបានបកកុម្មុយនីសបារាំងរបស់គាត់ដោយបដូរយកបានបកកុម្មុយនីសដូចចិនដែលធ្វើសកម្មភាពលួចលាក់វិញក្នុងសាខាមួយរួមមានជនជាតិកម្ពុជា10នាក់និងវៀតណាម10នាក់ការធ្វើប្រទេសជាលើកដំបូងជាមួយនឹងនយោបាយបដិវត្តគឺមានសភាពគ្រួតគ្រាតណាស់ពីព្រោះគាត់ត្រូវគេដាក់ឲ្យធ្វើការនៅក្នុងកងផលិតមួយហើយគេបានប្រគល់ឲ្យគាត់ទទួលខុសត្រូវនៅអ្វីដែលគាត់ចាត់ទុកថាប្រៀបដូចជាការងាររបស់កម្មករដូចនេះដែរអូនថ្លៃរបស់គាត់គឺខៀវធីរិតប្រពន្ធអៀងសារីបាននិយាយរៀបរាប់ថាសនឹកឈឺចិត្តជាខ្លាំងដែលគាត់ត្រូវគេចាត់ទុកដូចជាកសិករសាមញ្ញម្នាក់ព្រោះថាមេរបស់គាត់សុទ្ធតែជាវៀតណាមនិងពុំមែនជាជនជាតិកម្ពុជាដូចគាត់ទេនាងបាននិយាយថានេះជាការសាកល្បងមួយដែលធ្វើឲ្យគាត់នឿយណាយលំបាកយ៉ាងខ្លាំងពួកវៀតមិញបានដាក់និស្សិតក្រុងប៉ារីសទាំងអស់ឲ្យធ្វើការដោយឡែកតែឯងដោយឲ្យទទួលបន្ទុកចិញ្ចឹមមន្ទីរលាងសម្អាតបង្គន់សឡុតសមានករណីយកិច្ចផ្សេងអាចទៅចាក់ចោលចំនួនពួកវៀតណាមគេមិនប្រគល់កិច្ចការនយោបាយឲ្យគាត់ធ្វើទេសេចក្តីថ្លែងការណ៍មួយរបស់កម្ពុជាប្រជាធិបតេយ្យនៅឆ្នាំ1980បាននិយាយរំលឹករឿងរ៉ាវកាលពីចំនួននោះថាបញ្ញវន្តស្នេហាជាតិដែលត្រឡប់មកពីប្រទេសបារាំងនិងប្រទេសដទៃទៀតត្រូវគេទុកឲ្យនៅគៀមជញ្ជាំងពួកគេមិនត្រឹមតែមិនបានទទួលនៅការអប់រំដែលអាចឲ្យគេខ្លាចទៅជាកម្មាភិបាលនិងជាអ្នកដឹកនាំប៉ុណ្ណោះទេតែត្រូវបានទទួលភារកិច្ចដែលគ្មានតាក់ទងទៅនឹងជំនាញរបស់គេបន្តិចបន្តួចសោះកិច្ចការទាំងនេះគឺដាំស្លដឹកជញ្ជូនជីដាក់ដំណាំលាក់នឹងលាក់ពួកវៀតណាមមានការនឹកឃើញខុសគ្នាមួយហើយបើតាមពួកគេថាសបានរៀនពីចលនាមហាជននៅតាមមូលដ្ឋាននិងរៀបចំគណៈកម្មាធិការអិសរៈផ្សេងក្នុងកម្រិតថ្នាក់ភូមិពួកកម្ពុជាដែលមិនបានរៀនសូត្រនៅក្រុងប៉ារីសដែលមិនធ្លាប់បានចាត់ទុកខ្លួនឯងជាមេដឹកនាំនៃការបដិវត្តមួយរបស់កម្ពុជាដែលឯករាជ្យដាច់ពីគេបានសម្ដែងឲ្យឃើញថាពួកគេមិនសូវខ្វល់ព្រួយនឹងអំណាចគ្រប់គ្រងសង្កត់របស់វៀតណាមប៉ុន្មានឡើយសម័យនោះវ៉ុនវ៉េតយុវនិស្សិតដែលជាមេរៀបចំបាតកម្មនៅខេត្តកាលពីឆ្នាំ1952បានក្លាយទៅជាសមាជិករណសេរីឯកភាពអិសរៈកុម្មុយនីសគាត់នឹងក្លាយទៅជាមេដឹកនាំខ្មែរក្រហមម្នាក់ដូចសដែរជាច្រើនឆ្នាំក្រោយមកវ៉េតបានសរសេរថាគាត់មានសេចក្តីរីករាយនិងធ្វើការជាមួយពួកវៀតណាមយ៉ាងខ្លាំងខ្ញុំសប្បាយចិត្តខ្ញុំជឿជាក់លើការឃោសនារបស់គេដែលតាមរយៈនោះថាពួកគេមកនេះដើម្បីជួយយើងពួកវៀតណាមបានកាន់កាប់តំណែងសំខាន់នៅគ្រប់ទីកន្លែងយើងដែលជាខ្មែរយើងគ្រាន់តែចូលរួមជួយឧបត្ថម្ភពួកគេប៉ុណ្ណោះប្រកាសទាំងអស់នេះពុំបានធ្វើឲ្យខ្ញុំព្រួយបារម្ភឡើយពីព្រោះពួកគេនិយាយតែពីស្មារតីអន្តរជាតិនិយមពីមនសិការការងាររវាងខ្មែរវៀតណាមហើយខ្ញុំក៏យល់ឃើញដូចជាពាក្យសម្ដីដែលប្រកបដោយសុភមង្គលរបស់ពួកគេដែរតាមភាពទំនងដែលគួរឲ្យជឿជាក់ថាក្នុងចំណោមពួកកម្ពុជាទាំងអស់ពួកវៀតណាមបានទំនុកបំរុងសឡុតសមិនជាប្រសើរហើយក៏មិនជាអន់ប្រមាណដែរថ្មីបើពួកកម្ពុជាដទៃទៀតបានក្លាយទៅជាមនុស្សស្មោះត្រង់បំផុតចំពោះវៀតមិញតាមរយៈបទពិសោធន៍ខាងសង្គ្រាមរបស់គេក៏ដោយព្រោះថានៅពេលនោះវាគ្មានអ្នកណាផ្សេងទៀតក្រៅពីពួកវៀតណាមជួយពួកគេឡើយហើយសារៈសំខាន់នៃបញ្ហាផ្សេងដែលមានចរិតជាតិនិយមចំពោះអ្នកដែលត្រូវមកកាត់ចង្កូតដែលមានចរិតជាតិនិយមចំពោះអ្នកដែលត្រូវមកកាន់ចង្កូតចលនាកុម្មុយនីសកម្ពុជាជាថ្មីទៀតនោះហាក់ដូចជាមានស្ដួយស្ដាងណាស់បើប្រៀបធៀបទៅនឹងបញ្ហាពិបាកដោះស្រាយដែលសម្ដេចព្រះនរោត្តមសីហនុបានចោទឲ្យមានឡើងនៅពេលដែលសឡុតសតស៊ូក្នុងព្រៃភ្នំសម្ដេចក៏បានចាប់ផ្ដើមធ្វើចលនាមួយដែលទ្រង់ហៅថាព្រះរាជបូរណីយកិច្ចទាមទារឯករាជ្យដែរហើយដែលផ្ដាច់ជើងពួកកុម្មុយនីសថែមទៀតនៅឆ្នាំ1953សម្ដេចព្រះនរោត្តមសីហនុបានប្រកាសប្រើប្រាស់ច្បាប់ជាអាញាសិក្សដោយសំអាងលើការកើនឡើងនៃសង្គ្រាមរឹតតែខ្លាំងនិងបញ្ចប់ការសាកពិសោធន៍ជាមួយនឹងរដ្ឋសភាជាតិដែលហាក់ដូចជាចងដៃចងជើងគូប្រជែងទាំងឡាយរបស់ព្រះអង្គដែរជាពិសេសក្នុងផ្ទៃគណៈបកប្រជាធិបតេយ្យបន្ទាប់មកព្រះអង្គបានចាប់ផ្ដើមព្រះរាជដំណើរមួយព័ទ្ធជុំវិញពិភពលោកដោយបានទទួលផលប្រយោជន៍ពីការធ្វើសន្និសីទកាសែតដ៏ក្តុងក្តាំងមួយដើម្បីបញ្ចូលឲ្យពួកបារាំងប្រគល់អំណាចថ្វាយព្រះអង្គក្នុងគោលបំណងបញ្ជាមិនឲ្យពួកកុម្មុយនីសដណ្ដើមយកប្រទេសកម្ពុជាដោយកម្លាំងសម្ដេចបានទាញហេតុផលថាព្រះអង្គនឹងស្ថាបនាកម្ពុជាមួយឯករាជ្យអព្យាក្រឹត
ដោយហាមមិនឲ្យកងទ័ពទាំងអស់ប្រើប្រាស់ទឹកដីរបស់កម្ពុជាឡើយសម្ដេចព្រះនរោត្តមសីហនុបានបញ្ជាអះអាងថាបើប្រទេសកម្ពុជាដណ្ដើមបានឯករាជ្យដោយសន្តិវិធីពួកឧទាមកុម្មុយនីសលែងមានលេសសម្រាប់បន្តការវាយប្រយុទ្ធរបស់ខ្លួននៅក្នុងប្រទេសតទៅទៀតហើយព្រះអង្គបានសង្កត់បញ្ជាក់ថាបើសិនជាព្រះអង្គបានដឹកនាំគ្រប់គ្រងកម្ពុជាមួយឯករាជ្យព្រះអង្គនឹងបដិសេធមិនវាយប្រយុទ្ធឬដើម្បីប្រឆាំងនឹងពួកវៀតមិញឡើយនេះជាគំនិតដ៏សំខាន់សម្រាប់ពួកបារាំងដែលកំពុងប្រឈមមុខនឹងបរាជ័យផ្នែកយោធាមួយនៅប្រទេសវៀតណាមសម្ដេចបានវិលត្រឡប់មកពីព្រះរាជដំណើរព័ទ្ធជុំវិញពិភពលោករបស់ព្រះអង្គវិញហើយបានចេញដំណើរទៅកន្លែងនិរទេសក្នុងខេត្តបាត់ដំបងភាគពាយ័ព្យប្រទេសកម្ពុជាព្រះអង្គមានទាហាននិងប៉ូលីសជិត 3000 នាក់នៅជាប់ជាមួយដែលបង្កើតបានទៅជាការបង្ហាញកម្លាំងមួយគួរឲ្យចាប់អារម្មណ៍ក្រៃលែងនៅថ្ងៃទី 9 ខែវិច្ឆិកាឆ្នាំ 1953 ក្រុងប៉ារីសបានយល់ព្រមផ្ដល់ឯករាជ្យឲ្យព្រះអង្គដោយត្រូវទ្រុឌទ្រោមដោយសារសង្គ្រាមនៅប្រទេសវៀតណាមនិងនៅតែព្រួយបារម្ភពីការបាត់បង់ប្រទេសកម្ពុជាប្រទេសបារាំងបានផ្ទេរអំណាចសំខាន់ៗរបស់ខ្លួនមកឲ្យសម្ដេចព្រះនរោត្តមសីហនុដែលបានប្រកាសដោយផ្ទាល់ព្រះអង្គឯងថាជាបិតាឯករាជ្យកម្ពុជាបន្ទាន់ភ្លាមនោះនៅក្នុងចលនាអិសរាជកើតមានការរត់ចោលជួយយ៉ាងសម្បើមពួកអ្នកតស៊ូមិនមែនកុម្មុយនីសភាគច្រើនបានទទួលស្គាល់លក្ខណៈស្របច្បាប់នៃឯករាជ្យរបស់សម្ដេចព្រះនរោត្តមសីហនុពួកកុម្មុយនីសខ្លះបានដាក់អាវុធចុះដើម្បីវិលត្រឡប់ទៅផ្ទះសម្បែងរបស់ខ្លួនវិញប៉ុន្តែអ្នកដទៃទៀតដែលមានចំនួនយ៉ាងច្រើននោះយល់ថាការប្រឹងប្រែងទាំងប៉ុន្មានរបស់ខ្លួនគឺហាក់ដូចជាជួយក្រាលផ្លូវសម្រាប់សម្ដេចព្រះនរោត្តមសីហនុទៅវិញហើយបានថ្កោលទោសទៅដោយកំហឹងចំពោះឯករាជ្យរបៀបចំអកនេះទៀតផងពួកវៀតមិញបានទទួលជោគជ័យរបស់ខ្លួនយ៉ាងសម្បើមនៅឌៀនបៀនភូដែលបានបង្ខំឲ្យពួកបារាំងព្រមធ្វើកិច្ចចរចាជាមួយនៅចុងខែមីនាឆ្នាំ 1954 គឺ2 ខែមុនសន្និសីទចាប់បើកធ្វើនៅទីក្រុងស៊ូណែវនាខែឧសភាកងទ័ពចម្រុះអិសរាជរួមនឹងពួកវៀតមិញបានចាក់ចេញពីប្រទេសវៀតណាមជ្រៀតចូលក្នុងភាគពាយ័ព្យប្រទេសកម្ពុជាដើម្បីវាយប្រហារស្ដេចអាយ៉ងដែលឥឡូវនេះត្រូវចោទប្រកាន់ថាជាអ្នកនៅក្រោមអាណាព្យាបាលរបស់សហរដ្ឋអាមេរិកដោយការវាយឆ្មក់មិនឲ្យដឹងខ្លួនមុនរបស់កងទ័ពទាំងនោះសម្ដេចព្រះនរោត្តមសីហនុបានដឹកនាំការវាយបកជាប់រហូតមួយដោយផ្ទាល់ព្រះអង្គការប្រយុទ្ធទល់គ្នានេះដែលប្រហែលជាគ្មានសារៈសំខាន់អ្វីសោះនោះបានអនុញ្ញាតឲ្យសម្ដេចថ្លែងប្រកាសនៅទីក្រុងស៊ូណែវថាពួកកុម្មុយនីសខ្មែរពុំអាចទាមទារឲ្យមានមូលដ្ឋានប្រមូលផ្ដុំទ័ពមួយនៅកម្ពុជាបានឡើយព្រះអង្គយល់ច្បាស់ណាស់ពីរឿងនេះពួកអិសរាជកុម្មុយនីសបានធ្វើតាមយុទ្ធសាស្ត្ររបស់វៀតមិញដោយសុកចិត្តផ្ដាល់អធិភាពចំពោះជ័យជំនះនៅប្រទេសវៀតណាមហើយមិនយកចិត្តទុកដាក់ការពារទីតាំងផ្សេងៗរបស់ពួកគេក្នុងប្រទេសផ្ទាល់របស់ខ្លួនផងទេរឿងរ៉ាវអាក្រក់ដែលនិយាយទុកជាមុនដោយសន្លត់សបានคล้ายទៅជាការពិតជាច្រើនឆ្នាំក្រោយមកនៅក្នុងផ្ទៃចលនាកុម្មុយនីសរបស់កម្ពុជាគាត់បានជជែកតវ៉ាប្រឆាំងនឹងភាពស្ថិតនៅក្រោមចំណុះគេទាំងស្រុងនៃការបដិវត្តរបស់ខ្មែរតាមគោលដៅទូលំទូលាយបំផុតរបស់ការបដិវត្តវៀតណាមនៅពេលដែលពួកកុម្មុយនីសខ្មែរទៅដល់ក្រុងស៊ូណែវពួកគេបានរកឃើញចំណុចខ្លះដែលស្ដេចអាយ៉ងធ្លាប់បានប្រើកលឧបាយយ៉ាងប៉ិនប្រសប់សន្និសីទក្រុងស៊ូណែវត្រូវបានកោះប្រជុំឡើងដើម្បីដាក់ការកំណត់ពេលមួយចំពោះការប្រយុទ្ធនៅប្រទេសកូរ៉េនិងនៅឥណ្ឌូចិនសង្គ្រាមនៅកូរ៉េត្រូវគេដាក់បញ្ចូលក្នុងរបៀបវារៈដំបូងចំណែករឿងសង្គ្រាមនៅឥណ្ឌូចិនត្រូវគេយកមកដោះស្រាយនៅខែឧសភាឆ្នាំ 1954 ប្រទេសដែលចូលរួមក្នុងសន្និសីទមានបារាំងអង់គ្លេសសហរដ្ឋអាមេរិកសហភាពសូវៀតចិននិងប្រទេសឥណ្ឌូចិនទាំង3គឺវៀតណាមឡាវនិងកម្ពុជាបើសង្គ្រាមនៅវៀតណាមបង្កឲ្យមានការខ្វល់គំនិតខ្លាំងជាងគេបញ្ហាប្រទេសកម្ពុជាស្ដែងឲ្យឃើញរឹតតែលំបាកជាងការដែលបណ្ដាប្រទេសកុម្មុយនីសនានាធ្លាប់គិតទុកជាមុនទៅទៀតកាលពីឆ្នាំមុនប្រទេសបារាំងបានយល់ព្រមផ្ដល់ឲ្យប្រទេសកម្ពុជានៅអំណាចស្វ័យយ័តសំខាន់ជាច្រើនដែលកម្ពុជាអាចមានសិទ្ធិគ្រប់គ្រងខ្លួនឯងតាមផ្លូវច្បាប់ហើយសន្និសីទក្រុងស៊ូណែវជាអ្នកបំពេញបន្ថែមអំពីដំណើរប្រព្រឹត្តទៅនៃការអនុវត្តសិទ្ធិអំណាចនេះតទៅទៀតដោយហេតុថាប្រទេសត្រូវបានគេទទួលស្គាល់ក្នុងឋានៈជាប្រជាជាតិមួយឯករាជ្យរួចហើយក្នុងសន្និសីទនេះពួកកុម្មុយនីសខ្មែរពុំបានចូលរួមដោយសមភាគីវៀតណាមនិងឡាវដែលជាដៃគូរបស់ខ្លួនឡើយនៅក្រៅពេលសន្និសីទបញ្ចប់ពួកកុម្មុយនីសកម្ពុជាបានបាត់បង់អ្វីៗទាំងអស់ពួកគេពុំមានមូលដ្ឋានសម្រាប់ផ្ដុំទ័ពនៅក្នុងប្រទេសខ្លួនឡើយពួកគេបាត់បង់សិទ្ធិកាន់អាវុធឬចូលរួមក្នុងគណៈកម្មាធិការដែលរៀបចំឡើងដើម្បីពិនិត្យមើលរបៀបអនុវត្តកិច្ចព្រមព្រៀងដែលមានពួកគេដែលជាអ្នកប្រយុទ្ធចុងក្រោយនៃចលនាដែលនឹងត្រូវរាយការណ៍ដែរពួកកុម្មុយនីសឡាវត្រូវបានយល់ព្រមឲ្យមានខេត្ត2នៅជាប់ព្រំប្រទល់ជាមួយប្រទេសវៀតណាមព្រមទាំងសិទ្ធិគ្រប់បែបយ៉ាងដែលគេបដិសេធមិនផ្ដល់ឲ្យពួកកុម្មុយនីសខ្មែរប៉ុន្តែពួកកុម្មុយនីសវៀតណាមបានខាតបង់លើតុចរចានៅទឹកដីមួយផ្នែកធំ
đại phụ kê vì đòn đàm ban hỏi ban sọc chật vô prom ở miền cả bài trái chia mà đo son muối nơi prote là bỏ kê phong không trong nam phụ nè đặc nôm ăn đôi chân thằng o miền tai sầm bạch bẹt nô đom say hà nội thế đại chân nè chân nè tràn chiên kê tộc na chia pre on sơ tại miền ban thưa bày sóc nằm bày vì proyecto năng ananicum để dùng barang cọ đào សម្រាប់ពួកកុម្មុយនីសខ្មែរការខាត់បងដ៏ធំនៅសន្និសីទក្រុងស៊ូណែវត្រូវបានចារឹកក្នុងចម្ពោះនៃអំពើក្បត់ជាបន្តបន្ទាប់មួយចំពោះសម្ព័ន្ធមិត្តតូចតាចទាំងឡាយសហភាពសូវៀតបានបញ្យុះពួកកូរ៉េឲ្យលោតចូលក្នុងសង្គ្រាមដើម្បីដេញកម្ចាត់សហរដ្ឋអាមេរិកពីប្រទេសកូរ៉េបន្ទាប់មកបានស្នើសុំឲ្យប្រទេសចិនជួយស្រោចស្រង់ស្ថានភាពនេះផងដោយបង់តម្លៃជីវិតប្រជាជនយ៉ាងច្រើនសន្ធឹកសន្ធាប់ជាពិសេសគឺជីវិតរបស់កូនប្រុសម៉ៅសេតុងដោយខ្លាយទៅជារដ្ឋឈ្លានពានគេប្រទេសចិនបានបាត់បង់ភពសំណាងទាំងអស់ក្នុងការចូលជាសមាជិកអង្គការសហប្រជាជាតិដោយត្រូវធ្វើឲ្យចុះទុនខ្សោយនិងត្រូវគំរាមកំហែងដោយការហុំព័ទ្ធខាងយោធាពីសហរដ្ឋអាមេរិកពួកចិនបានធ្វើទៅតាមការទទូចសុំទាំងបង្ខំរបស់ពួកសូវៀតដោយបដិញ្ញាចិត្តទទួលស្គាល់ការបែងចែកប្រទេសកូរ៉េជាពីរពួកចិនបានសម្រេចចិត្តធ្វើតាមហើយក្នុងដំណាក់កាលទី2បានជួយធ្វើឲ្យជញ្ជីងផ្អៀងទៅម្ខាងជាគុណប្រយោជន៍ដល់ការបែងចែកប្រទេសវៀតណាមមួយទៀតដើម្បីរារាំងការតាំងមូលដ្ឋានទ័ពរបស់អាមេរិកកាំងនៅតាមព្រំដែនចិនវៀតណាមម្យ៉ាងទៀតពួកវៀតណាមដែលត្រូវគៀបសង្កត់យ៉ាងខ្លាំងដោយពួកចិននិងយ៉ាងតិចដោយពួកសូវៀតក៏ត្រូវប្រឈមមុខទល់នឹងការគំរាមកំហែងចូលធ្វើអន្តរាគមន៍របស់អាមេរិកកាំងនៅឥណ្ឌូចិននេះជាការគំរាមកំហែងគួរឲ្យព្រឺខ្លាចបំផុតជាមួយនឹងទីបញ្ចប់នៃសង្គ្រាមនៅកូរ៉េដោយបាក់ឲ្យកងទ័ពអាមេរិកកាំងដែលកំពុងជាប់ដៃប្រយុទ្ធនៅទីនោះរួចផុតពីចំណងដែរហេតុនេះវៀតណាមបានសុកចិត្តយល់ព្រមប្រកល់ភាគខាងត្បូងប្រទេសវៀតណាមនិងប្រទេសកម្ពុជាជាថ្នូរនឹងប្រទេសវៀតណាមខាងជើងនិងមួយផ្នែកនៃប្រទេសឡាវដែលមានព្រំប្រទល់ជាប់នឹងប្រទេសខ្លួនដូច្នេះពួកកុម្មុយនីសកម្ពុជាត្រូវតែលះបង់អ្វីគ្រប់បែបយ៉ាងទាំងអស់ដោយគ្មានបានទទួលអ្វីជាថ្នូរមកវិញឡើយម្យ៉ាងវិញទៀតក្រោយសន្និសីទស៊ូណែវសេចក្តីអំពាវនាវផ្សេងរបស់ពួកកុម្មុយនីសស្ដីអំពីអន្តរជាតិនិយមវណ្ណៈអធនមានអត្ថន័យតិចតួចណាស់សម្រាប់ពួកមេដឹកនាំខ្មែរក្រហមដោយពួកកុម្មុយនីសខ្មែរគ្មានបានទទួលអ្វីសោះនោះទាំងពួករុស្ស៊ីនិងពួកចិនទាំងពួកវៀតណាមក៏ពុំទាន់ប្រថុយប្រឋានជួយពួកគេដែរដូច្នេះពួកខ្មែរត្រូវធ្វើការជ្រើសរើសរវាងការសាកល្បងត្រឡរស់នៅក្នុងប្រទេសកម្ពុជាឬសុកចិត្តរំដោះជាតិមួយផ្សេងទៀតដែលជួយគាំទ្រដោយពួកវៀតណាមសន្និសីទស៊ូណែវដែលគេធ្លាប់បានបង្ហាញឲ្យឃើញរួចមកហើយគឺពួកគេពុំអាចទុកចិត្តពួកបរទេសទៀតទេមនោសញ្ចេតនាស្អប់ជនបរទេសដែលធ្វើឲ្យឈឺចាប់ខ្លាំងឡើងហើយដែលពួកគេធ្វើឲ្យរីកធំក្រោយមកទៀតគឺពុំមែនគ្មានមូលហេតុនោះទេសហភាពសូវៀតបានចាក់ចេញពីក្រុងស៊ូណែវជាមួយនឹងកេរ្តិ៍ឈ្មោះយ៉ាងប្រសើរមួយលើឆាកនយោបាយអន្តរជាតិនិងការតាក់ទងជាមួយប្រទេសបារាំងល្អប្រសើរជាងមុនពួកចិននិងពួកវៀតណាមបានទទួលនៅការផុតរលត់ជាបណ្ដោះអាសន្ននៃសង្គ្រាមប៉ុន្តែពួកកម្ពុជាក៏ពុំបានទទួលអ្វីដូចតែគ្នាគ្រាន់តែគេបានព្រមព្រៀងគ្នាធានាថានឹងពុំមានមូលដ្ឋានកងទ័ពអាមេរិកកាំងណាមួយត្រូវបានតាំងនៅប្រទេសកម្ពុជាប៉ុណ្ណោះការគ្មានមូលដ្ឋានទ័ពណាមួយត្រូវបានបង្កើតក្រោមរបបសម្ដេចព្រះនរោត្តមសីហនុគឺពីព្រោះសហរដ្ឋអាមេរិកប្រមាថសម្ដេចពុំមែនដោយសារការសន្យាដែលធ្វើនៅក្រុងស៊ូណែវទេដោយពុំពេញចិត្តនឹងលទ្ធផលទាំងឡាយរបស់សន្និសីទស៊ូណែវនិងដោយខ្លាចបារម្ភទទួលរងបរាជ័យផ្សេងទៀតពួកកុម្មុយនីសវៀតណាមបានប្រកាន់យកការសម្រេចចិត្តមួយដែលតែងតែធ្វើឲ្យពួកគេខ្វល់ចិត្តរយៈពេល3ទសវត្សរ៍ជាបន្តមកទៀតក្នុងគោលបំណងគាំពៀសម្ដេចព្រះនរោត្តមសីហនុផងចលនាកុម្មុយនីសរបស់កម្ពុជាផងនិងធ្វើឲ្យចលនានេះយកគំរូតាមរបស់គេពួកវៀតណាមបានបែងចែកចលនានេះដូចតទៅសង្ហុកមិញមេដឹកនាំសំខាន់ជាងគេនិងយុទ្ធជនខ្មែរប្រហែល 1000 នាក់ត្រូវនិរទេសខ្លួនទៅវៀតណាមខាងជើងមានភាគច្រើនបានបន្លំខ្លួនជាមួយកងទ័ពវៀតមិញមុនចាក់ចេញពីប្រទេសកម្ពុជាទៅតាមខសន្យាសំខាន់នៃកិច្ចព្រមព្រៀងក្រុងស៊ូណែវពួកកម្ពុជាខ្លះក្នុងចំណោមពួកកម្ពុជាទាំងនេះបានទទួលបញ្ជាឲ្យចាក់ចេញពីប្រទេសកម្ពុជាពីមេបញ្ជាការខ្មែរអិសរាជឬវៀតមិញរបស់គេហើយអ្នកខ្លះទៀតបានចាក់ចេញដោយស្ម័គ្រចិត្តអៀងលីមយុទ្ធជនវ័យក្មេងម្នាក់ក្នុងចំណោមយុទ្ធជនក្មេងៗទាំងនេះនៅចាំបានថាពួកវៀតណាមបានសួរគាត់ថាតើអ្នកឯងចង់ធ្វើដំណើរទៅវៀតណាមខាងជើងដើម្បីហាត់រៀនវិជ្ជាយោធារបស់ខ្លួនទេគាត់បានយល់ព្រមតាមការស្នើដោយគ្មានគិតពីពេលវេលាដែលត្រូវទៅរៀនសូត្រនៅទីនោះមានរយៈពេលប៉ុន្មានផង
ពួកកម្ពុជាទាំងនោះបានស្លៀកឯកសណ្ឋានជាទាហានវៀតណាមបន្ទាប់មកត្រូវគេរំលែកចូលជាមួយកងឯកភាពទ័ពផ្សេងៗរបស់ក្រុងហាណូយពួកកម្ពុជាទាំងនោះបានស្លៀកឯកសណ្ឋានជាទាហានវៀតណាមបន្ទាប់មកត្រូវគេរំលែកចូលជាមួយកងឯកភាពទ័ពផ្សេងៗរបស់ក្រុងហាណូយក្នុងវៀតណាម10នាក់មានខ្មែរម្នាក់ឈរតម្រង់ជួរលើកំពង់ផែមួយនៅភាគខាងត្បូងវៀតណាមដើម្បីឲ្យគណៈកម្មាធិការអន្តរជាតិខាងបទត្រួតត្រាដែលបង្កើតឡើងដោយសន្និសីទក្រុងស៊ូណែវធ្វើការត្រួតពិនិត្យលីមបាននិយាយរៀបរាប់ថាគេបានបង្គាប់បញ្ជាពួកកម្ពុជាទាំងនោះថាមិនត្រូវនិយាយពីអ្វីទាំងអស់បើសិនមានគេសួរមកថាតើពួកអ្នកឯងចេញដំណើរទៅភាគខាងជើងដោយចិត្តឯងមែនឬអ្នកទាំងអស់បានរក្សាភាពស្ងាត់ស្ងៀមហើយពួកខ្មែរទាំងនោះបានឡើងជិះលើនាវាប៉ូលុយមួយគ្រឿងដែលដឹកយកពួកគេឆ្ពោះទៅវៀតណាមខាងជើងគេបានសន្យាចំពោះលីមថាគាត់នឹងបានវិលត្រឡប់មកប្រទេសវិញ2ឆ្នាំក្រោយយ៉ាងយូរប៉ុន្តែគាត់ត្រូវរស់នៅវៀតណាមខាងជើងរហូតដល់ទៅ16ឆ្នាំឯណោះគាត់បានរៀនភាសាវៀតណាមនិងបន្តរៀនសូត្រវិជ្ជាបច្ចេកទេសមួយហើយត្រូវគេដាក់បញ្ចូលទៅក្នុងកងទ័ពរបស់វៀតណាមខាងជើងដែលនៅទីនោះគាត់បានទៅជាគ្រូបង្ហាត់បង្រៀនទាហានជ្រើសរើសថ្មីបន្ទាប់មកត្រូវគេចាត់តាំងឲ្យទៅធ្វើការនៅសាលាយោធាសឺនតៃហេតុនេះសមាជិកជាងពាក់កណ្ដាលនៃចលនាកុម្មុយនីសកម្ពុជាដែលមិនរឹងប៉ឹងត្រូវគេដាក់ពង្រាយពីពេញប្រទេសវៀតណាមខាងជើងដោយមិនអាចបង្កើតកងទ័ពបដិវត្តផ្ទាល់របស់គេនិងមិនអាចជួយឧបត្ថម្ភបណ្ដាសមមិត្តរួមអាវុធរបស់គេដែលស្ថិតនៅក្នុងប្រទេសកម្ពុជាឡើយក្នុងចំណោមអ្នកដែលស្ថិតនៅក្នុងប្រទេសគឺមានសឡុតសដែរគាត់ប្រហែលជាទទួលបានសេចក្តីរាប់អានពីពួកវៀតណាមហើយមើលទៅដោយហេតុថាគាត់ស្ថិតនៅក្នុងចំណែកពួកខ្មែរ20នាក់ដែលត្រូវបានសម្រាំងសម្រិតកិច្ចការនយោបាយដោយលុលាក់មួយនៅក្នុងប្រទេសនៅឆ្នាំ1954ពេលដែលសង្គ្រាមផុតរលត់ទៅបានលបចូលមកក្រុងភ្នំពេញជាសម្ងាត់ដោយខ្លែងជាអង្គរៈនៃទាហានវៀតណាមម្នាក់ប៉ុន្តែទាំងរូបគាត់ទាំងពួកកុម្មុយនីសដទៃទៀតដែលស្ថិតនៅក្នុងប្រទេសកម្ពុជាពុំត្រូវបានទទួលការផ្គត់ផ្គង់គ្រឿងអាវុធលុយកាក់សម្រាប់ការពារខ្លួនទល់នឹងសម្ដេចព្រះនរោត្តមសីហនុឡើយការបែកបាក់គ្នានៃចលនាកុម្មុយនីសនៅឆ្នាំ1955ដោយមនុស្ស1000នាក់នៅក្នុងប្រទេសកម្ពុជានិង1000នាក់នៅវៀតណាមខាងជើងបានបង្កើតឲ្យមានការខ្វែងគំនិតផ្នែកខាងនយោបាយមួយយ៉ាងជ្រាលជ្រៅដែលបានផ្ទុះឡើងព្រមជាមួយនឹងអង្គើសហយងក្នុង20ឆ្នាំក្រោយមកទៀតភាគច្រើននៃប្រជាជនកម្ពុជាជឿថាសង្គ្រាមចប់ហើយប្រទេសកម្ពុជាជាប្រទេសឯករាជ្យកងទ័ពបរទេសទាំងអស់កងទ័ពអាណានិគមបារាំងនិងវៀតមិញបានយល់ព្រមសុកចិត្តចាក់ចេញពីប្រទេសតាមកិច្ចព្រមព្រៀងនៃសន្និសីទក្រុងស៊ូណែវការបោះឆ្នោតដោយសេរីប្រហែលជាប្រព្រឹត្តទៅនៅឆ្នាំ1955តាមការណែនាំរបស់ក្រុងហាណូយពួកកុម្មុយនីសកម្ពុជាបានប្រមូលផ្ដុំគ្នាឡើងវិញនៅទីក្រុងភ្នំពេញដើម្បីកំណត់ទិសដៅនយោបាយមួយដែលប្លែកខុសពីមុនទាំងស្រុងសម្រាប់ចលនារបស់គេក្រុងភ្នំពេញជាទឹកដីថ្មីមួយដែលនៅស្អាតបរិសុទ្ធមិនទាន់មានអ្នកណាចូលធ្វើសកម្មភាពសម្រាប់ពួកកុម្មុយនីសភាគច្រើនកន្លងមកពួកនេះពុំធ្លាប់ដែលមានមូលដ្ឋាននៅក្នុងរាជធានីទេហើយភាគច្រើនជាអ្នកមិនធ្លាប់ដែលស្គាល់ទីក្រុងតតែសោះតាមពិតនៅក្នុងប្រទេសមានតែជនកុម្មុយនីសខ្មែរប្រកបចំនួន55នាក់ប៉ុណ្ណោះ40ជាសមាជិកបកកុម្មុយនីសឥណ្ឌូចិន10នាក់មកពីបកកុម្មុយនីសបារាំងហើយ3-4នាក់មកពីបកថៃមេដឹកនាំនយោបាយរបស់គេគឺសង្ហុកមិញបានតាំងទីស្នាក់អាស្រ័យនៅទីក្រុងហាណូយដែលនៅទីនោះគាត់បានក្លាយទៅជាប្រភេទនិមិត្តរូបក្បាលនាវាមួយស៊ីវហេងមនុស្សលេខ2និងជាមេបញ្ជាការកងទ័ពឥស្សរៈកុម្មុយនីសបានទទួលការចាត់ចែងដឹកនាំចលនានិងទទួលការខុសត្រូវតាមទីជនបទទូសមុទ្រមនុស្សលេខ3ទទួលបន្ទុកការងារឃោសនាកសាងបកក្នុងរាជធានីនិងទីរួមខេត្តផ្សេងៗអ្នកទាំងពីរនេះដឹកនាំគ្រប់គ្រងជនជាតិខ្មែរជាង1000នាក់ដែលគេអាចចាត់ទុកជាអ្នកដើរតាមឬគ្រប់គ្រងចលនាប៉ុណ្ណោះនេះគឺជាក្រុមកម្រិតតូចមួយដែលអាចនឹងត្រូវវាយប្រហារបំផុតក្នុងរាជធានីពួកកុម្មុយនីសបានប្រកាន់យកយុទ្ធសាស្ត្រតស៊ូមួយលើរណសេរី3ដូចគ្នានិងយុទ្ធសាស្ត្ររបស់សមមិត្តគេនៅទីក្រុងព្រៃនគរដែលទន់ខ្សោយដូចគ្នានៅក្នុងទីក្រុងនេះជាការគិតគូរមួយអំពីនយោបាយផ្លូវងងឹតនិងការរៀបចំអង្គការសហជីពនានាពួកកុម្មុយនីសបានបង្កើតបកនយោបាយដោយមានច្បាប់អនុញ្ញាតត្រឹមត្រូវគឺក្រមប្រជាជនដើម្បីចូលរួមការបោះឆ្នោតឆ្នាំ1955ពួកបញ្ញវន្តនិងពួកអ្នកនយោបាយនិយមឆ្វេងដែលគេស្គាល់ថាជាមនុស្សរបស់ចលនានេះបានរួមដៃគ្នាធ្វើសកម្មភាពជាមួយក្រមប្រជាជនដោយចេញមុខ
អ្នកអាទិត្យដូចជាសឡុតសជាដើមបានคล้ายទៅជាគ្រូបង្រៀនអ្នកនិពន្ធអ្នកកសែតក្នុងគោលបំណងបិទបាំងការចូលរួមក្នុងបកនិងភារកិច្ចរបស់គាត់ដែលស្ថិតនៅត្រង់ការជ្រើសរើសសមាជិកថ្មីទៀតនិងបង្កើតក្រុមតស៊ូនយោបាយផ្សេងក្នុងចំណោមពួកនិស្សិតពួកកម្មករនិងពួកបញ្ញវន្តនៅក្រុងភ្នំពេញក្រុមទី3ដែលមានចិត្តនិងលទ្ធិកុម្មុយនីសបានទទួលបញ្ជាឲ្យបំពេញបេសកកម្មធ្វើការក្នុងផ្ទៃរបបសម្ដេចព្រះនរោត្តមសីហនុដោយផ្ទាល់គេលែងនិយាយពីសង្គ្រាមទៀតហើយពួកកុម្មុយនីសកម្ពុជានិងពួកអ្នកមានសមានចិត្តរបស់គេមានតែសេចក្តីសង្ឃឹមមួយប៉ុណ្ណោះចាប់ផ្ដើមបង្កើតចលនាមួយដែលនឹងទាញយកផលប្រយោជន៍ពីការបោះឆ្នោតនៅឆ្នាំ1955ហើយនឹងទទួលបានសមាជិកថ្មីថែមទៀតតាមរយៈកិច្ចប្រឹងប្រែងរៀបចំរចនាសម្ព័ន្ធទាំងឡាយរបស់ពួកគេតាមកិច្ចព្រមព្រៀងនៃសន្និសីទក្រុងស៊ូណែវពួកគេពុំមានទាំងសិទ្ធិកាន់អាវុធទាំងការធ្វើសកម្មភាពវិធាសនាឡើយម្យ៉ាងទៀតពួកគេក៏ពុំអាចគ្រងកិច្ចការប្រឈមមុខដោយអាវុធមួយចំពោះសម្ដេចព្រះនរោត្តមសីហនុដែលជាអ្នកគ្រប់គ្រងលើទ័ពនិងប៉ូលីសដែរបញ្ហាមួយទៀតដែលមានលក្ខណៈទូទៅបានទៅជាបញ្ហាធ្វើឲ្យអំពើមួយដែរចំពោះពួកកុម្មុយនីសដើម្បីអ្វីទៅដែលពួកគេត្រូវវាប្រហារតែគ្នាឯងពុំមែនដើម្បីឯករាជ្យទាំងក៏ពុំមែនដើម្បីលទ្ធិប្រជាធិបតេយ្យដែរព្រោះពួកបារាំងលែងធ្វើជាចវាយនាយទៅហើយការបោះឆ្នោតក៏កាន់តែខិតជិតមកដល់ដូច្នេះពួកគេត្រូវកំណត់កម្មវិធីនយោបាយមួយស្ដីអំពីទំនើបភាវូបនីយកម្មលទ្ធិសង្គមនិយមអព្យាក្រឹតភាពនិងការប្រឆាំងលក្ខណៈអាមេរិកនិយមវិញប្រសើរជាងជាកម្មវិធីនយោបាយដែលសម្ដេចព្រះនរោត្តមសីហនុបានយកទៅធ្វើជារបស់ព្រះអង្គយ៉ាងរហ័សព្រឹត្តិការណ៍ដែលពួកកុម្មុយនីសបានរួចផុតពីគ្រោះថ្នាក់នៅចំនួននេះពិតជាមានរឿងរ៉ាវមួយចំនួនតូចមានហេតុភេទយ៉ាងអស្ចារ្យពួកអ្នកតស៊ូប្រុសនិងស្រីមួយចំនួនដែលមិនសូវដាច់ខាតធ្លាប់បដិសេធមិនប្រឈមមុខទល់នឹងសម្ដេចព្រះនរោត្តមសីហនុដែលសម្ដែងឲ្យឃើញជាអ្នកនយោបាយដ៏ប៉ិនប្រសប់ម្នាក់និងជាសត្រូវគ្មានមេត្តាម្នាក់របស់ក្រុមនិយមឆ្វេង